បាទសូមជម្រាបសួរមិត្តអ្នកប្រើប្រាស់កុំព្យូទ័រទាំងអស់ថ្ងៃនេះខ្ញុំសូមបង្ហាញនៅចំណុចខ្លះៗដែលបង្កើនល្បឿនអ៊ីនធឺណិតរបស់លោកអ្នកឲ្យដើរលឿនជាងមុនបាទដំបូងយើងចុចទៅពីថា run ប៉ុន្តែក្នុងទីនេះអត់មាន run ទេដូច្នេះដើម្បីធ្វើឲ្យ run បានលុះត្រាតែយើងចុចមកខាងស្ដាំទៅលើផ្ទៃអញ្ចឹងបន្ទាប់មកយើងយកពី pop-up high ដល់ចំណុចនេះដល់ចំណុច start up និង start menu ហ្នឹងយើងចុចពី customize ដើម្បីទីយកបានវាយើងបង្ហាញទៅលើ start វាយើងហ្នឹងយកពីថា run comment បន្ទាប់មក OK នេះពី apply OK ដល់ពេលយើងចុច button start វាយើងនឹងឃើញ run ទាំងនេះបាទបន្ទាប់មកយើងប្រើ comment ចូលទៅកែល្បឿននៃអ៊ីនធឺណិតរបស់យើងបានដល់លឿនបាទបន្ទាប់មកយើងវាយពាក្យថា G P E D I T ចុច1 dot ហ្នឹងប្រើ M S C ឬ enter ឬក៏ OK ក៏បានដើម្បីចូលនឹង local group policy editor បន្ទាប់មកយើងចុចពាក្យថា administrative template ចុចលើនេះ2ដងបន្ទាប់មកយើងពេច network ចុច2ដងទៀតបន្ទាប់មកយើងស្វែងរកពាក្យទៅ QoS package scheduler ចុចលើនេះ2ដងទៀតបន្ទាប់មកយើងស្វែងរកពាក្យថា limit reachable bandwidth ចុចលើនេះ2ដងទៀតតចំណុចនេះយើងយកពាក្យថា enable ដើម្បីឲ្យវាដំណើរការហើយត្រង់ចំណុចថា bandwidth limit person ហ្នឹងយើងយកពាក្យថា 0% យកពាក្យថា 0% បន្ទាប់មក apply រួច OK បន្ទាប់ពីយើងធ្វើដូច្នេះហើយយើងចូល run វាយើងម្ដងទៀតដើម្បីឲ្យវាដំណើរការយើងវាយពាក្យថា GP update /force អូខេមកសុំតើមានបញ្ហាបន្តិច force command from អាចទៅខ្ញុំបីខុសGP update false you may still try name correct then again បាទចូលហើយយើងចាំវារហូតទៅដល់វាចាប់ circle វានឹងបាត់ខ្លួនឯងវាបានយើងចុច run បន្ទាប់មកយើងវាយពាក្យថា GP update /fork បាទមើលទាំងអស់គ្នាដល់ចំណុចនេះបន្ទាប់មកយើងចុច OK វានឹងដើរបែបនេះរហូតដល់ចប់វានឹងបិទអូតូមិនបាច់យើងបិទសញ្ញានេះទេបាទ successful ហើយការ update policy របស់យើងបាទសូមអរគុណដល់មិត្តអ្នកទស្សនានៅវីដេអូនេះនិង user ទាំងអស់បាទសូមជម្រាបលា